មកស្គាល់សត្វទាំង20ដែលពោះពោះរយៈពេលយូរបំផុតការមានផ្ទៃពោះប្រៀបដូចជាទីកន្លែងដ៏ពិសេសមួយដែលមនុស្សស្រីអាចចូលបានប៉ុន្តែមនុស្សប្រុសមិនអាចជាទូទៅមនុស្សស្រីមានផ្ទៃពោះរយៈពេល9ខែនិង10ថ្ងៃទើបអាចសម្រាលកូនឬអាចមុនឬក្រោយតាមស្ថានភាពជាក់ស្ដែងចុះចំណាយសត្វវិញតើពួកវាពោះពោះរយៈពេលប៉ុន្មានខែទើបអាចបង្កកំណើតកូនបាននៅក្នុងថ្ងៃនេះយើងសូមណែនាំប្រិមិត្តទាំងអស់គ្នាឲ្យបានស្គាល់សត្វទាំង20ដែលពោះពោះរយៈពេលយូរបំផុត1សត្វគោពោះពោះរយៈពេល10ខែ2សត្វសេះពោះពោះរយៈពេល11ទៅ12ខែ3សត្វតោសមុទ្រពោះពោះរយៈពេល11ឬ12ខែ4សត្វឡាម៉ាសត្វម្យ៉ាងដូចអូនតែតូចជាងហើយគ្មានបោកពោះពោះរយៈពេល11ទៅ12ខែ5 Trebalance Sperm Whale ពោះពោះរយៈពេល14ទៅ16ខែ6សត្វរមីខ្មៅ Black Rhino ពោះពោះរយៈពេល15ទៅ17ខែ7សត្វរមាសមាស Javan Rhino ពោះពោះរយៈពេល16ទៅ19ខែ8សត្វសោតពោះពោះរយៈពេល11ទៅ12ខែ9សត្វជ្រូកព្រៃ Tapir ពោះពោះរយៈពេល13ខែ10សត្វលោមិឆា Walrus ពោះពោះរយៈពេល15ខែ11សត្វសេះបង្កងពោះពោះរយៈពេល12ទៅ13ខែ12សត្វត្រីបាឡែន Killerwhale ពោះពោះរយៈពេល17ទៅ18ខែ13សត្វអូនពោះពោះរយៈពេល13ទៅ14ខែ14សត្វគោសមុទ្រពោះពោះរយៈពេល12ខែ15សត្វលាពោះពោះរយៈពេល12ទៅ14ខែ16សត្វកវែងពោះពោះរយៈពេល15ខែ17សត្វអូនអាល់ផាកាពោះពោះរយៈពេល11ទៅ13ខែ18សត្វឆ្មាទឹកហាបស៊ីលពោះពោះរយៈពេល11ទៅ12ខែ19សត្វដំរីអាហ្វ្រិកពោះពោះរយៈពេល22ខែ20សត្វត្រីឆ្លាមពោះពោះរយៈពេល2ឆ្នាំ